ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយសូមគោរពនឹងជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីទូតទេសជនដែលកំពុងតាមដានទស្សនាបណ្ដាញទូតកម្ពុជា CTN ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីផលិតផលកម្ពុជា Made in Cambodia នៅក្នុងសប្តាហ៍នេះខ្ញុំបាទរូឌីណាសូមនាំមកជូននៅមេតិការព័ត៌មានសំខាន់សំខាន់ដែលតកតងទៅនឹងផលិតផលកម្ពុជាមានដូចតទៅរបបប្រវត្តិសាស្ត្រផលិតក្អមឆ្នាំងអំពីដីនៅតែបន្តចិញ្ចឹមពលរដ្ឋខេត្តកំពង់ឆ្នាំងមកទល់នឹងបច្ចុប្បន្នក្រុមហ៊ុន Conferel ជាសហគ្រាសខ្មែរតែមួយគត់ទទួលបានពានរង្វាន់ CSR Award 2016ពីក្រុមប្រឹក្សាពាណិជ្ជកម្មបារាំងនៅកម្ពុជាមូលនិធិអភិវឌ្ឍអាស៊ីប្រចាំកម្ពុជាបង្ហាញពីបញ្ជីកំណែទម្រង់សម្រាប់អភិវឌ្ឍវិស័យឧស្សាហកម្មនិងលើកកម្ពស់វិស័យ SME នៅកម្ពុជាម្ចាស់ SME ទាំងអស់គួរតែមានរបាយការណ៍ហិរញ្ញវត្ថុរបស់ខ្លួនច្បាស់លាស់ដើម្បីបង្កើនការទាក់ទាញការវិនិយោគបន្ថែមពីខាងក្រៅបាទសម្រាប់វគ្គចាប់ផ្ដើមនៅក្នុងសប្ដាហ៍នេះក៏ដូចជាសប្ដាហ៍កន្លងទៅដែរខ្ញុំបាទតែងតែនាំមកជូននៅបទយកការថ្មីៗពិសេសហើយសម្រាប់បទយកការរបស់យើងនៅក្នុងសប្ដាហ៍នេះគឺស្ដីអំពីរបរផលិតឆ្នាំងដីនិងគ្រឿងវត្ថុអនុស្សាវរីយ៍អំពីដីរបស់អ្នកភូមិម្ដងរុស្សីខេត្តកំពង់ឆ្នាំងបានចិញ្ចឹមអ្នកភូមិជាច្រើនដំណោមកហើយខណៈដែលរបរផលិតវត្ថុអនុស្សាវរីយ៍ផ្សេងៗអំពីដីមួយនេះត្រូវបានច្នៃប្រឌិតកាន់តែល្អនិងផ្ដល់ប្រាក់ចំណូលច្រើនចិញ្ចឹមគ្រួសារសូមអញ្ជើញតាមដានទស្សនានៅបទយកការទាំងស្រុងដូចតទៅឯកំពុងឆ្នាំងបាំងភ្នំកងរេធម្មជាតិជាអុកជ័យនៅតាមក្អមនិងឆ្នាំងដីរួមទាំងវត្ថុអនុស្សាវរីយ៍មួយចំនួនធ្វើអំពីដីដុតច្រើនប្រភេទត្រូវបានកោតាំងលក់នៅតាមបណ្ដោយផ្លូវចូលទៅកាន់ភូមិអណ្ដងឫស្សីឃុំស្រែថ្មីស្រុករលាភាខេត្តកំពង់ឆ្នាំងដែលមានទីតាំងមិនឆ្ងាយប៉ុន្មានពីទីរួមខេត្តជាប់នឹងជើងភ្នំក្រាងដីមាសដែលជាកន្លែងផ្ដល់នៅដីមានលក្ខណៈពិសេសសម្រាប់ប្រជាពលរដ្ឋយកមកស្មូនធ្វើជាសម្ភារៈប្រើប្រាស់ផ្សេងផ្សេងដើម្បីលក់ចិញ្ចឹមជីវិតរាប់ចំនួនមកហើយរបរគេដំណើរដូនតាមួយនេះបានជួយឲ្យអ្នកភូមិអណ្ដងឫស្សីនាសម័យបច្ចុប្បន្នមួយចំនួនឲ្យមានមុខរបរផ្ទាល់ខ្លួនប្រចាំគ្រួសារមិនចាំបាច់ធ្វើចំណាកស្រុកទៅរកការងារធ្វើនៅកន្លែងដទៃហើយទទួលបានប្រាក់ចំណូលជាបង្គោលសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារបន្តគ្នាបន្តពីម្ដាយទៅកូនជាប់មិនដាច់អ្នកស្រីខាត់អេងបច្ចុប្បន្នមានវ័យ57ឆ្នាំដែលបានបន្តមរតកផលិតឆ្នាំងដីតាំងពីម្ដាយរបស់គាត់បានរៀបរាប់ថាសប្ដងៃសមាជិកគ្រួសារគាត់មានចំនួន4នាក់ប្រកបរបរផលិតឆ្នាំងដីនេះខ្ញុំក៏ធ្វើពីម៉ែខ្ញុំចឹងដែរម៉ែខ្ញុំធ្វើដែលខ្ញុំមិនទាន់បែកពីម៉ែខ្ញុំធ្វើជាមួយគាត់ចឹងណាដល់ពេលគាត់ចាស់ចឹងទៅក៏លែងធ្វើខ្ញុំបន្តពីគាត់ចឹងហ្មងចាំកូនខ្ញុំបន្តទៅទៀតទៅជាមួយនឹងរបរស្មូនឆ្នាំងនេះជារៀងរាល់ពីសប្តាហ៍ម្ដងអ្នកស្រីអេងនឹងក្រុមគ្រួសារអាចរកចំណូលបាន60ម៉ឺនរៀលសម្រាប់បំពេញទៅនឹងតម្រូវការក្នុងគ្រួសារនិងសម្រាប់ចាប់ចាយដល់ការចំណាយផ្សេងៗនៅពេលដែលមានពិធីឬអាពាហ៍ពិពាហ៍សាច់ញាតិក្នុងភូមិទៀតផងតែទោះជាយ៉ាងណាអ្នកស្រីបានបញ្ជាក់ថាការងារនេះយ៉ាប់បន្តិចព្រោះវាត្រូវប្រើកម្លាំងច្រើនបានលុយបើសិនណានិយាយបានលុយនឹងវាយីខាន់បើដែរវាខាន់បើជាងរបរអីអីទៀតដែរណាប៉ុន្តែថាវាខាន់តែយ៉ាប់កម្លាំងយ៉ាប់កម្លាំងយើងសំពងណាបាទចាយ៉ាប់កម្លាំងតិចហើយយ៉ាប់កម្លាំងដែលយើងទៅអស់នេះមួយខែប្រាំងស្រួលទេបើខែភាសាយ៉ាប់ដល់យ៉ាប់ដល់ចំណែកអ្នកស្រីឡុងតាន់ជាអ្នកផលិតចង្ក្រានដីជាង8ឆ្នាំមកហើយក៏បានឲ្យដឹងផងដែរថារបរមួយនេះអាចផ្ដល់ចំណូលប្រចាំខែដល់អ្នកស្រីប្រមាណជាង1លានរៀលផងដែរអ្នកស្រីបានបន្តថាជាមួយនឹងចំណូលនេះវាជួយសម្រួលដល់បន្ទុកក្នុងគ្រួសាររបស់អ្នកស្រីជាច្រើនដែលជាអ្នករស់នៅក្នុងទីជនបទដូចជាអ្នកស្រីខ្ញុំបានឲ្យកូនវារៀនអីបានអញ្ចឹងវាចេះថាយើងរលួយបានឲ្យវារៀនកាលពីមុនខ្ញុំអត់អាចនឹកឃើញថាកូនខ្ញុំបានរៀនអីសូត្រអីចេះទៅមុខអញ្ចឹងអាចថាឈប់ធ្វើថ្នាក់ទាបអីអញ្ចឹងណាប៉ុន្តែឥឡូវកូនខ្ញុំអាចរៀនដល់ថ្នាក់ទី9ទីអីអញ្ចឹងខ្ញុំអាចមានទំនុកចិត្តថាចង់ឲ្យវារៀនតអញ្ចឹងយើងអាចមានលុយឲ្យវារៀនបាន
របរស្មូនឆ្នាំងក្រៅពីផ្ដល់ការងារដល់ប្រជាកសិករក្នុងភូមិអណ្ដូងឫស្សីវាក៏បានបង្កើតនៅមុខរបរផ្សេងទៀតសម្រាប់អ្នកស្រុកផងដែរអ្នកស្រីវ៉ាសុធាជាអ្នករស់នៅក្នុងក្រុងកំពង់ឆ្នាំងដែលកំពុងប្រមូលទិញផលិតស្មូនអំពីដីដើម្បីដាក់រឺម៉កយកទៅលក់នៅក្រុងភ្នំពេញបានរៀបរាប់ថាអ្នកស្រីនិងប្ដីបានសម្រេចចិត្តជ្រើសរើសរបរមួយនេះជាង6ខែមកហើយខណៈដែលពួកគេការរួចពុំទាន់មានមុខរបរនោះពេលដែលមកទិញនេះគឺរយៈពេលប្រហែលជា2ថ្ងៃចាក្នុងរយៈពេល2ថ្ងៃទៅ3ថ្ងៃហ្នឹងយកទៅផ្ទះហើយសម្រាប់លាបពណ៌វាយពណ៌ឲ្យឃើញស្អាតដើម្បីឲ្យអ្នកដែលទិញហ្នឹងមានចំណាប់អារម្មណ៍ហើយក្នុងដែលការទៅលក់ហ្នឹងគឺរយៈពេល5ថ្ងៃទៅ4ថ្ងៃបានឆាប់ត្រឡប់មកផ្ទះវិញដែរដែលក្នុងរយៈពេលដែលខ្ញុំលើកអីវ៉ាន់ទៅហ្នឹងគឺដើមគឺអស់មលៀនចាតែក្នុងការដែលចំណេញមកវិញហ្នឹងគឺអត់បានពាក់កណ្ដាលទេគឺក្រោមត្រឹម30ទៅ20អីប៉ុណ្ណឹងចាគឺវាតិចតួចបំផុតតែក្នុងលក្ខណៈដែលខ្ញុំរកនោះគឺអត់មានមុខរបរអីរកចេះរកទៅព្រោះថាការរកស៊ីដែលខ្ញុំលក់ដូរនោះដូចថាវាសុចរិតដែរចាបើតាមអ្នកស្រីកៅចន្ទថាប្រធានសមាគមស្ត្រីស្មូនដីខេត្តកំពង់ឆ្នាំងនឹងជាអ្នកប្រមូលទិញផលិតផលពីសមាជិកសមាគមដើម្បីលក់បន្តបានឲ្យដឹងថាបច្ចុប្បន្ននៅក្នុងភូមិអណ្ដូងឫស្សីមានប្រជាជនជាង160គ្រួសារដែលជាអ្នកប្រកបរបរស្មូនដីបន្តវងត្រកូលតាំងពីយូរយារណាស់មកហើយដែលក្នុងនោះមានប្រជាពលរដ្ឋប្រមាណ100គ្រួសារជាអ្នកស្មូនគ្រឿងអនុស្សាវរីយ៍និង60គ្រួសារផ្សេងទៀតប្រកបរបរជាអ្នកស្មូនក្អមឆ្នាំងបុរាណដើម្បីជួយសម្រួលដល់ការលក់ផលិតផលដល់សមាជិករបស់ខ្លួនប្រធានសមាគមរូបនេះក៏បានរៀបចំជាកន្លែងប្រម៉ូទិញនិងលក់បន្តមួយកន្លែងនៅផ្ទះរបស់អ្នកស្រីជាង16ឆ្នាំមកហើយរបរមួយនេះក៏បានផ្ដល់នូវចំណូលជាបង្គួរដល់អ្នកស្រីផងដែរដែលជាឈ្មោះកណ្ដាលនោះនិយាយទៅក្នុងភូមិហ្នឹងភ្នាក់ច្រើនគេប្រកបអាជីវកម្មស្មូនអីដូចយើងខាងសិប្បកម្មចក្រានក៏គេធ្វើដែរបាទទោះជាទីផ្សារក្នុងស្រុកនៅតែមានតម្រូវការផលិតផលអំពីដីរបស់អ្នកខេត្តកំពង់ឆ្នាំងក៏ដោយក៏អ្នកស្រីចន្ទថាក្នុងនាមជាប្រធានសមាគមស្ត្រីស្មូនដីខេត្តកំពង់ឆ្នាំងមានការបារម្ភសម្រាប់ថ្ងៃមុខខណៈដែលប្រទេសកាន់តែរីកចម្រើនហើយពួកគាត់កង្វះសមត្ថភាពក្នុងការកែច្នៃវត្ថុអំពីដីទាំងនេះឲ្យទៅជាផលិតផលសេរ៉ាមិចដើម្បីនាំចេញទៅកាន់ទីផ្សារអន្តរជាតិខ្ញុំលក់ទៅគ្រប់ខេត្តហ្មងហើយមកយកនៅកន្លែងហ្នឹងដោយថាមកគ្រប់ខេត្តមកគេយកទៅចែកចាយគ្រប់ខេត្តមកនៅភ្នំពេញក៏មកយកនៅសៀមរាបក៏មកយកមកខ្ញុំហ្នឹងមួយថ្ងៃយើងលក់បានប្រហែលជាតាំងចំណូលហ្នឹងគេបានប្រហែលជា50ទៅ60ម៉ឺនផលិតផលទីនេះយកភាកច្រើនថោនិងដំរីនិយាយរួមអាប្រដាប់យើងចាំលុយសំលុយកូនជ្រូកដូចជាដំរីកលាបទុនសាយហ្នឹងភាកច្រើនដាច់ជាងគេហើយធូកមកចាឲ្យថោប្រឈមនឹងបញ្ហានេះសមាគមស្ត្រីស្មូនដីខេត្តកំពង់ឆ្នាំងបានអំពាវនាវដល់រាជរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលដែលមានជំនាញពាក់ព័ន្ធនឹងទឹកថ្នាំមេត្តាចោះទៅបង្ហាត់បង្រៀនដល់អ្នកភូមិដើម្បីឲ្យពួកគេអាចអភិវឌ្ឍខ្លួនបន្ថែមទៀតដើម្បីរក្សាបាននៅមុខរបរគេដំណើរដូនតាដែលមានតាំងពីយូរលង់ណាស់មកហើយកុំឲ្យបាត់បង់ពេលនេះថាអង្គការក្រៅរដ្ឋាភិបាលក្តីចង់ជួយខាងលរទឹកថ្នាំហើយខាងបច្ចេកទេសទឹកថ្នាំហ្នឹងចាពួកខាងខ្ញុំសង្ឃឹមខ្វះខាតខាងហ្នឹងបាទចាចង់ឲ្យថាផលិតផលស្នាដៃខ្មែរយើងឲ្យនៅរឹងមាំរហូតទៅមុខទើបយើងប្រើផលិតផលទឹកថ្នាំបានចូលទីផ្សារអន្តរជាតិបានទស្សនវិជ្ជាទីគោរពនឹងទីមន្ត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី2វគ្គនៃកិច្ចសម្ភារ